sikit lagi, sikit lagi. ញ៉ៃមកកោសត្វចាក់សំឡាចូលឡានទៀតលោកពូកាប្រពន្ធឲ្យកក់ក្ដៅទេមិនកក់ក្ដៅទេហេតុអីទៅលោកពូខ្ញុំលើកគេថាកាប្រពន្ធឲ្យមានភាពកក់ក្ដៅនោះអីពូតាំងពីកាប្រពន្ធមកមិនដែលមានភាពកក់ក្ដៅទេរងារហូតហេតុអីទៅលោកពូព្រោះគេមិនដែលឲ្យពូដេកស្លៀកខោអាវទេគេសែត្រាម៉ាគេសែសែតគេក៏មានអ្នកខមមិនខមមិនចុះខមមិនឡើងគេក៏ភ្ជាប់ពាក្យបាត់ចុះខ្ញុំខំសែដែរតែខ្ញុំសែស្ទើរមែនទេកម្មវិធីឡើងផ្ទះខូកណែកាត់ចំណងដៃខ្ញុំមិនបានធ្វើទេបងអើយគ្មានទេតែខ្ញុំមានតែធ្វើគម្រប់ខូកមេម៉ាយទេបាត់បានចំណងដៃពីបងឯងវិញមកអឺចង់និយាយទៅ friend TikTok ទាំងអស់ណា friend ច្រើនតើមានអ្នក like ហើយបើឃើញឲ្យ like មួយផងហើយសម្រាប់អ្នកដែលអត់មាន friend ខ្ញុំជួយចុច follow ហើយចុច like ឲ្យខ្ញុំអ្នកមួយបានអត់អូខេសូមបងបងអ្នកមួយឲ្យកុំខំខ្ញុំណាខ្ញុំសូមមេដងឲ្យនៅ comment អូខេនៅក្នុងនោះមួយផងបើស្នាញ់ខ្ញុំសូមបងអ្នកអត់រឹកហ៎ពូកំងកំង single ណាខែនឹងចង់បានប្តីអត់បងណែចង់បានតែអត់មានអ្នកយកអាពេចចង់បានតែមានអ្នកយកមកយកតា
ចង់បានប្តីអត់ចង់បានតាតិចអញ្ចឹងអោបស្រួលអូយខែយ៉ាអេម៉ែអាណាបារាំងសម្លាប់ដល់កោហើយបងប្អូនមើលហើយដល់គេយកបាត់យកបាត់យកមានដឹងជីកទៅណាទៅណីទេបងអើអូនចាំឲ្យបងចូលទៅដឹងអូនចូលទៅដឹងហ្មងបើបងអត់មានលុយផងមិនអីទេណាម៉ាក់អូនណាពីរនាក់ឆ្លងគ្នាត្រូវធៀបទីអីខ្លះទី1ការយកចិត្តទុកដាក់ទី2ភាពស្មោះត្រង់ទី3ក្តីស្រឡាញ់ឲ្យចេញពីបដងពិតពិតមិនការបោកប្រាស់ទេហើយក៏មិនការសំដែងដែរយល់មើលអីមិនកំមមួយនេះម៉ាយហ៎ម៉ាយមានកូនហើយទីច្រឡំកំមហើយមើលឲ្យបេះដូងផងហ៎ឆ្ងាយបងប្រុសក៏ទៅធ្វើការនៅផ្ទះតែមួយម៉ាក់ឥឡូវ5ឆៅ2អ្នកម៉ាក់ឡើង30បាវជាងហត់មែន